ក្រមប្រឹក្សាគំពូលរបស់ចលនាប្រដាប់អាវុធ Hezbollah មានសមាជិកសំខាន់ផុតលេខ5នាក់ បានសម្្រាច់តែងតាំងអគ្គលេខាធិការរងលោកណៃមកាសេមឲ្យធ្វើជាប្រមុខដឹកនាំហេសបូឡានៅក្នុងស្ថានភាពសង្គ្រាមរហូតទៅដល់ភ្នូកភ្លើងសង្គ្រាមផុតរលត់ទៅទើបរៀបចំកបម៉ាស៊ីនដឹកនាំជាថ្មីនេះមកតាមប្រភពដែលស្និទ្ធទៅនឹងហេសបូឡាបានប្រាប់ទីភ្នាក់ងារពលរដ្ឋដែមបាន AFP ដោយបញ្ជាក់ទៀតថាគេបានសម្្រាច់យ៉ាងដូចនេះឆេះតាំងតែពី2-3ថ្ងៃមុនមកម្ល៉េះនិងទៅតៃទំលាចេញនៅថ្ងៃ key តាមធម្មតាក្រុមប្រឹក្សាកម្ពូលហេសបូឡាមានសមាជិក7នាក់តែ2នាក់ត្រូវអ៊ីស្រាអែលសម្លាប់បាត់ទៅហើយ2នាក់នោះគ្មាននរណាក្រៅពីលោកហាសានណាសខាឡាស្លាប់កាលពីថ្ងៃទី27កញ្ញាហើយនឹងអ្នកត្រូវស្នងតំណែងគាត់ជាបងប្អូនជាដូនមួយនឹងគ្នា គ <dı> ឺលោកហាស েম សាហ្វីឌីនក៏ត្រូវអ៊ីស្រាអែលសម្លាប់ដែរនៅថ្ងៃទី4តុលាប្រមុខដឹកនាំថ្មីរបស់ហេសបូឡាលោកណៃមកាស েম ជាអតីតសាស្ត្រាចារ្យគីមីវិទ្យាទទួលការសិក្សានៅសាកលវិទ្យាល័យចិត្តលីបង់កើតនៅកាហ្វាហ្វីឡា ភូមិមួយប៉ៃខាងតំបន់លីបងលោកបានជួលរួមបង្កើតចលនាហេសបូឡាតាំងតែពីឆ្នាំ1982ហេសបូឡាមិនត្រឹមតែជាចលនាក្រុមប្រដាប់អาวุธប៉ុណ្ណោះទេតែក៏ជាគណៈបកនយោបាយដែលមានការគោរពទទួលស្គាល់ក្នុងចំណោមបੰដាអ្នកនយោបាយលីបង ទាំងអ្នកតំណាងរាស្រ្តនិងអ្នកមុខអ្នកការមិនត្រីរដ្ឋមិនត្រីទីផងបាទទូបីជាពំសូវចេញមុខជាសាស្ត្រានៈក្តីលោកណៃអ៊ីមកាសេមធ្វើជាអគ្គលេខាធិការរងរបស់ប៉ជាប់រហូតមកនិងបានកាន់ក្តាប់ឋានៈភិបនៅក្នុងប្រទេសនិងអន្តរជាតិបានយ៉ាងដិតដល់រយៈពេលជាង3ទសវត្សមកនេះអាយុ71ឆ្នាំលោកណៃអ៊ីមកាសេមធ្លាប់ទទួលការបណ្ដុះបណ្ដាលផ្នែកសាសនាអំពីគ្រូធំមូហាម៉ាត់ហ៊ូសេនហ្វាត់ ជានិមិត្តរូបប្រជាសាសនាឥស្លាមដែលគេគោរពខ្លាំងបំផុតនៅក្នុងសហគមន៍ឥស្លាមນິກាយស៊ីអ៊ីតនៅលើពិភពលោកលោក Nahim Qasem ត្រូវគេចាត់ទុកថាជាអ្នកប្រវត្តិសាស្ត្រមួយរូបដែរនៃមនោគមវិជ្ជារបស់ក្រុម Hezbollah ពិភពលោកជាអ្នកចងក្រងប្រវត្តិសាស្ត្រវឌ្ឍនៈរបស់ក្រុមនេះហើយជាអ្នកនិពន្ធទฤษ្តីសាសនាដ៏ល្បីល្បាញម្នាក់ដោយឆ្លប់សរសេរសិភៅជាង10ក្បាលមកហើយ សិពលក្លាក៏មានបោកប្រែជាភាសាបារាំងទៀតផងជាក់ស្ដែងសិពើមួយដែលគេអាចប្រែចំណងជើងជាខ្មែរបានសេចក្ដីថា Hezbollah មានគី ប <mí> ដិស <nói> ោតនិងអនាគតចេញផ្សាយនៅឆ្នាំ2002ទីក្រុងបេរូទអ្វីត្បិតតែពួកកែខាងត្រិសិទ្ធិសាសនាមេដឹកនាំហេសបូឡាថ្មីជាមនុស្សសកុតសគុំនិងមានប្រជាប្រិយភាពក៏ពិតមែនក៏ប៉ុន្តែនៅក្នុងវិស័យយោធាលោកត្រូវគេមើលឃើញថាហាក់ដូចមានពិការភាពត្បិតថាលោកពុំមែនជាអ្នកជំនាញខាងប្រយុទ្ធយោធាដូចមេកម្ពូលកម្ពូលដែលត្រូវអ៊ីស្រាអែលសម្លាប់ហើយនោះទេ តបអ៊ីស្រាអែលកាច់ធំងសម្រាប់ medel ដឹកនាំក្បាលម៉ាស៊ីននយោបាយនឹងយោធារបស់ហេសបូឡាបានធ្វើឲ្យកន្ត្រាក់បញ្ញាក់ក្រសែភ្នែកមជ្ឈដ្ឋានមហាជនលីបង់ធ្វើឲ្យមានគណនិតប្រែប្រួលខ្លះជាពំខានចំពោះរចនាសម្ព័ន្ធដឹកនាំថ្មីរបស់ចលនាហេសបូឡា